សួស្តីបងប្អូនមកហូបបាយមួយខ្ញុំបងប្អូនថ្ងៃនេះមានងាវបងប្អូនហើយនឹងឆ្ងោកសាច់ជ្រូកស្លុកមួយនឹងបន្លែបងប្អូននេះបងប្អូនអើយបានរបស់ឆ្ងាញ់ហូបម្ដងបងប្អូនហូបជប់ជុំមើលបងប្អូនខ្ញុំមកទៅថតគាត់ថតគេហើយដល់វគ្គថតខ្លួនឯងម្ដងបងប្អូនវាសយស្អាតតិចមើល បកងស្រុកស្រែអាយ៉ា ជាតិជាតិនេះម្ទេសគ្រាប់បានឆ្ងាញ់ cái còn ngang nữa. តាមថោ cái chia cào gần đây cái chia cào. បន្តិចហ្នឹង Ừ. ហើយនេះខ្ញុំមកលេងក្មួយខ្ញុំបងប្អូនក្មួយមកពីស្រុកឥឡូវមកមើលវានេះឡើងប្រព័ន្ធណានៃអាការមកមើលលោកមុននឹងទូចញែកមួយឥឡូវនេះគេប្រព័ន្ធណានៃគេកន្លោះបាក់បងប្អូនអើយបែកតារយៈពេលប៉ុន្មានមួយខែជាង2ខែនេះឡើងប្រពន្ធនេះណាអើយហើយនេះដល់បងប្អូននេះហូបមួយពុកពុកអញ្ចឹងឥឡូវថតគាត់លេងមួយបងប្អូនខ្ញុំពួកគាត់បែកគ្នាយូរបងប្អូនអញ្ចឹងហើយគាត់មកជួបជុំគ្នាក៏ដាក់ជាក់ជាក់តិចទៅឥឡូវដល់វគ្គខ្ញុំដឹកដៃក្មួយទៅផ្ទះអ៊ីបងប្អូនខ្ញុំទៅស្រុកបូកត្រីបងប្អូនណែឥឡូវមកយកត្រីដើរជាមួយអ៊ំមួយអីបងប្អូននោះពួកខែហ្នឹងបងប្អូនដល់គេបាក់ទឹកបាយទៅអញ្ចឹងយើងថាបូមត្រីចេញបើមិនអញ្ចឹងទេវាគេបាក់ទឹកមកយើងមកហូរទឹកចូលអញ្ចឹងត្រីយើងវាចេញអស់បងប្អូនអញ្ចឹងយើងត្រូវបូមត្រីម្ដងអញ្ចឹងបូមហើយបានយើងអាចបង្ហូរទឹកចូលបងប្អូនហើយនេះដល់វគ្គខ្ញុំធ្វើម្ហូបបងប្អូនហើយនេះកាប់ល្ពៅស្លបងប្អូនស្លល្ពៅចេញធ្វើការអញ្ចឹងហើយអឺស្លចង់ហូបស្លគេថាស្លល្ពៅបងប្អូនឥឡូវយើងកាប់ល្ពៅឲ្យបានចាប់ដើមស្លដល់មកអញ្ចឹងបងប្អូនហើយពេលនេះឥឡូវថាស្លចិនហើយថតខ្លួនឯងមួយហត់ពេកមកបងប្អូនអើយតែហត់ពេកគឺនឹងធ្វើមុខជូរយ៉ាងហើយអើយកំសត់វិញខ្លួនឯងចូលទូ។